បាទបណ្ឌិតឌីកាเรតបណ្ឌិតបានឆ្លងកាត់សម័យកាលច្រើនចំនួនណាស់បាទតើបណ្ឌិតវាតម្លៃបានទេថាតើជាពិសេសដូចថាមានសម័យកាលដែលល្បីល្បាញក្នុងការជឿនលឿនបបធរជឿនលឿនអរិយធរអីជឿនលឿនប្រទេសជាតិដូចចំនួនគឺចាស់ចាស់ទាំងអស់ហ្នឹងគឺថាបានទៅសើទៅដល់សម័យសង្គមរាជនិយមបាទដឹកនាំដោយសម្ដេចអើយអញ្ចឹងតើសម័យនោះបើប្រៀបធៀបនឹងសម័យនេះខុសគ្នាបែបណាដែរទៅបណ្ឌិតឌីការ៉េតចំណុចដែលខុសគ្នាវាមានចំណុចមួយដែលវាខុសគឺខុសគ្នាធំមែនទែនណាហ្នឹងហើយបាទខ្ញុំមិនសើទេណារបបនយោបាយនៃសង្គមរាជនិយមនេះមិនសើទេហ្នឹងហើយក៏ប៉ុន្តែគឺយើងក្នុងរឿងសេដ្ឋកិច្ចណាក្នុងរឿងសេដ្ឋកិច្ចណានៅពេលនោះណាមានដែលប្រទេសកម្ពុជាណារបបដែលសង្គមរាជនិយមមានមហិច្ឆតាមួយគឺបង្កើតរោងចក្របង្កើតអីដោយខ្លួនឯងណាទោះជារោងចក្រហ្នឹងវាអើវាបានធំធេងឬមួយវាបានដែលណាប្រសិទ្ធភាពអីខ្លាំងខ្លាដូចជារោងចក្រទំនើបណានៃប្រទេសធំធំទៀតទៀតក៏ដោយក៏តែវិធីការដូចផ្ដើមបង្កើតរោងចក្រមួយណាដើម្បីណាធ្វើក៏ធ្វើកណាត់ធ្វើកដាស់ធ្វើអីណាបង្កើតរោងចក្រធ្វើកដែងកស៊ូកង់ឡានអីអីយ៉ាងចឹងហោហែតទៀតចឹងទៅណាហ្នឹងហើយរួចហើយខាងកសិកម្មខំប្រឹងប្រែងណាប្រើដែងគ្រឿងយន្តគ្រឿងអីហ្នឹងបន្តជាបន្តបន្តហ្នឹងហោហែតមកទៀតមកណារហូតចឹងទៅតាមពិបត្តិឯករាជ្យមកពោះនៅសម័យបានឯករាជ្យមកហ្នឹងឆ្នាំ53ហ្នឹងណាក្នុងដែងនៅកសិកម្មខ្មែរហ្នឹងគឺមានតែនគរហើយនៅអាទិះគោទេអត់មានអីទេគ្មានរឿងយន្តគ្រឿងអីណាទេអត់ទេហ្នឹងហើយហ្នឹងវាចង់ថាតែគេនៅខ្មែរសវ័យសង្គមរាជនិយមគេមានកម្រិតបង្កើតអីនៅឧបករណ៍អីអស់ហ្នឹងដោយខ្លួនឯងដើម្បីលក់ប្រើដោយខ្លួនឯងធ្វើកង់ធ្វើអីនៅក្រៅក៏គេបង្កើតរោងចក្រគេតូចតាចឹងសម្រាប់តម្លើងកង់តម្លើងអីអីនោះសពគ្រប់ទាំងអស់ហើយចឹងណាដោយខ្លួនឯងមិនបាច់ទៅទិញអីដែររបស់កង់ទាំងមូលដែលពីបរទេសមកទេគេទិញតែគ្រឿងផ្សំគ្រឿងអីមកទៅគេមកធ្វើផ្សំបង្កើតខ្លួនឯងនៅខាងនេះទៀតអានោះវាបានចំណេញណាដល់ឲ្យដឹងថានៅថាវិការជាតិនឹងច្រើនទី1ទី2បានការងារដល់ឲ្យដឹងជាបរិខ្មែរច្រើនចឹងដែរណាណាវាចឹងដែរហ្នឹងឯងខននៅសម័យណាមហាអស្ចារ្យរបស់លោកហ៊ុនសែននេះអត់មានទាំងអស់ទិញគេមកទាំងអស់រហូតដល់ឋានៈសូមបុយតាបលែដែរណាស្ពីអីសក្កីអីបាទហ្នឹងវាទិញពីយួនមកដែរវាហួសហេតុទេវាគេថាហួសហេតុណាណាអានោះវាហួសហេតុណាដែរដែរពីមុនមកហ្នឹងណាអ្នកស្រុកមិនដែលខ្វះខាតអីណានៅក្នុងរឿងកសិកម្មហ្នឹងភពផលពីកសិកម្មមិនដែលខ្វះខាតអីទាំងអស់អត់ដែរមានទេណាណាតែឥឡូវនេះដែរថាអូខ្លួននឹងមានលុយមានកសម្បត្តិអភិវឌ្ឍនឹងកើនឡើងរាល់ឆ្នាំ77% 8% ណាដល់គាត់នឹងមានអីកូវីដមកដល់អត់លុយជួយប្រជាជនអត់លុយអភិវឌ្ឍ7 8% ជាង10ឆ្នាំហើយលុយទៅណាអត់ទៅលុយទៅណា